ប្រធានាធិបតីប៉េរូ ការពីថ្ងៃពុធសភារបស់ប្រទេសប៉េរូបានប្រកាសពីការចូលកាន់តំណែងរបស់លោកស្រីឌីណាបូឡូអាជាប្រធានាធិបតីថ្មីរបស់ប្រទេសនេះបន្ទាប់ពីបោះឆ្នោតចចប្រកាន់លោកពេត្រូខេស្ទីឡូពីបទអសមត្ថភាពចាក់ខាំងសិលធរលោកស្រីបូឡូអាបានស្បត់ចូលកាន់តំណែងជាប្រធានាធិបតីរហូតដល់ឆ្នាំ2006ដែលធ្វើឲ្យនាងបានក្លាយជាស្ត្រីដំបូងគេនៅក្នុងការដឹកនាំប្រទេសប៉េរូ អតីតប្រធានាធិបតីអូខេស្តេឡូត្រូវបានឃុំខ្លួននៅរុស្ស៊ីថ្ងៃពុធដោយកងកម្លាំងសន្តិសុខជាច្រើនម៉ោងបន្ទាប់ពីការប៉ុនប៉ងបញ្ចុកចៃរបស់គាត់នៅក្នុងការបន្តការអំណាចដោយការព្យាយាមរំលាយសភាបន្ទាប់ពីការស្បត់ចូលកាន់តំណែងលោកស្រីបូឡូអាតបានអំពាវនាវឲ្យមានការបត់ឈប់បាញ់ដើម្បីយកឈ្នះលើវិបត្តិផ្សេងៗ ដែលលោកស្រីក៏បានរិះគន់ចំពោះចំណាត់ការរបស់ខាស្តេឡូនៅក្នុងការរំលាយសភានេះថាគឺជាការប៉ុនប៉ងធ្វើរដ្ឋប្រហារផងដែរ។